ុំជំរាបសួរលោកអ៊ំបាទចាលោកអ៊ំជាដំបងក្មួយឬមួយកចៅចង់ជំរាបសួរឈ្មោះលោកអ៊ំពិតប្រាកដឈ្មោះអីដែរបាទចាខ្ញុំឈ្មោះប៊ុនរឿងបាទទាំងនាមតកូលទាំងនេះឈ្មោះចាបាទតាមអ្វីដែលខ្ញុំដឹងគឺថាផ្ទះនេះមានអាយុ97ឆ្នាំហើយហើយលោកអ៊ំតាមដែលខ្ញុំដឹងគឺមានអាយុ77ឆ្នាំមានន័យថា20ឆ្នាំខុសគ្នាអញ្ចឹងខ្ញុំចង់ជំរាបសួរលោកអ៊ំថាតើផ្ទះនេះគឺជាផ្ទះចំនួនទីប្រមាណមានន័យថាជាផ្ទះរបស់តារបស់លោកអ៊ំឬមួយក៏ផ្ទះរបស់ឪពុកម្ដាយរបស់លោកអ៊ំបាទចាអរគុណណាស់លោកគួយដែលបានចាប់អារម្មណ៍ផ្ទះខ្ញុំចាផ្ទះនេះយើងសង់ក្នុងឆ្នាំ1920គិតមកបច្ចុប្បន្នវា97ឆ្នាំដោយលោកតាលោកយាយរបស់ខ្ញុំចាលោកតាគាត់ឈ្មោះលោកតាអុកញ៉ានុពិរិទ្ធភឹងលោកយាយកើតយ៉ាងហ្នឹងហើយទី2មកចំនួនទី2ឪពុកម្ដាយខ្ញុំលោកឪពុកប៊ុនឈួយម្ដាយខ្ញុំនុផុនបានចំនួនទី3គឺខ្ញុំចាប៊ុនរឿងនេះចាបាទហើយបន្តមកមានន័យថាលោកយាយមានកូនចៅបន្តផ្ទះហ្នឹងទៀតឬមួយក៏បន្តទៅជាក្មួយទៅជាអីទៅវិញលោកយាយចាលោកអ៊ំបន្តពីខ្ញុំទៅទៅក្មួយហើយក្មួយវរៈដែលសភៈមុនហ្នឹងចាដឹងតតែបានអត់មានបន្តទៅកូនដោយសារលោកអ៊ំអត់មានកូនឬមួយក៏យ៉ាងម៉េចចាខ្ញុំមានកូន4តែស្លាប់នឹងអពតអស់ហើយខ្ញុំឪពុកជីដកម្ដាយឪពុកខ្ញុំក៏ស្លាប់នៅអពតកូន4ខ្ញុំក៏ស្លាប់នៅអពតហើយប្តីក៏គេទាំងទៅណាទីណាត់ទីណៃថាគេទៅជំរំក៏ស្ងាត់សូន្យសឹងទៅប៉ុន្តែអីបានជាកាលពី97ឆ្នាំមុននោះលោកតាលោកយាយរបស់លោកអ៊ំហ្នឹងមានថវិកាច្រើនណាស់ខ្ញុំសួរដូចឆោតទេសាងសង់ផ្ទះមួយដែលមហាសាលធំមែនតែនដែលខ្ញុំនឹកស្មានមិនដល់ចាចំណន់នឹងឈើក៏ថោកលោកមួយឈើថោកចាថ្លៃតែថ្លៃតែដូចតែជាស៊ីម៉ងដែលយកមកបោះទេទេហើយគាត់ក៏មិនមែនជាអ្នកមានធំដុំខ្លាំងខ្លាអីទេក៏ក្រាន់ដល់ល្មមអាចសង់ផ្ទះនៅបានចាបាទហើយផ្ទះហ្នឹងមានដឹងទេថាសង់អស់រយៈពេលប្រមាណហើយអស់ថវិកាប្រមាណប៉ុន្មានដែលមកដែលឮថាម្ដាយឬមួយឪពុកលោកអ៊ំបានមានប្រសាសន៍ប្រាប់ហ៎ចាលើចាផ្ទះហ្នឹងសង់ប្រតិបត្តិ3ឆ្នាំបានហើយចាហើយចំពោះទឹកលុយខ្ញុំមិនដឹងទេចាពួកខ្ញុំមិនបានសួរប៉ុន្តែខ្ញុំដូចតាមខ្ញុំនឹកគិតទៅយូរយូរខ្ញុំគិតដល់រឿងអតីតកាលដល់ដល់ខ្ញុំដូចធ្លាប់លើម្ដាយខ្ញុំថាផ្ទះនេះអស់សង់អស់តែ5000រៀលអា5000រៀលនៅចំនួននោះចំនួនអតីតចាយប្រាក់គ្រឿងប្រាក់ចាបាទអាលោកគួយបែស្គាល់ហើយអារៀលរៀលគេនោះចា5000ហ្នឹងចាប៉ុន្តែ5000រៀលហ្នឹងកាលនោះប្រហែលជាប្រមាណ10000ដុល្លារនៅពេលនេះទៅមើលទៅទេចាខ្ញុំមិនដឹងទេប្រធានថាពេលសង់ហើយលោកអ៊ំនៅនឹងតែម្ដងឬមួយក៏មានពេលណាមួយលោកអ៊ំអញ្ជើញទៅរស់នៅភ្នំពេញឬមួយក៏នៅខេត្តផ្សេងហើយបានទើបត្រឡប់មកវិញចាពេលដែលសង់ហើយហ្នឹងកូនចៅគាត់អ្នកខ្លះគេមានប្តីគេទៅតាមប្តីគេទៅនៅសល់តែម្ដាយខ្ញុំហើយនៅម្ដាយមីងខ្ញុំឈ្មោះមីងយាងហ្នឹងគាត់នៅជាមួយលោកយាយខ្ញុំប្រុសជីតាខ្ញុំគាត់ស្លាប់តាំងតែពីខ្ញុំមិនទាន់កើតមកឡើយអាចប្រាប់ខ្ញុំបាននេះថាអ្វីខ្លះដែលជារបស់របរចាស់បំផុតនៅក្នុងផ្ទះហ្នឹងតាំងពីផ្ទះហ្នឹងសាងសង់ហើយតែម្ដងតាំងពីផ្ទះហ្នឹងសាងសង់ខ្ញុំដឹងក្តីបើផ្នែកឃើញកញ្ចក់ធំហ្នឹងហ្មងចាអាកញ្ចក់ធំនេះគេនៅលើហ្នឹងហើយនឹងគ្រឿងសំអាងគ្រឿងសំអាងអាតូចនៅក្រោមកញ្ចក់ថតហ្នឹងហើយនឹងតុកចាច្រើននៅវ៉ាន់ប៉ុនវាបាត់ហ្នឹងអពតអស់ហើយចាអញ្ចឹងមានន័យថាសំភារៈនៅខាងលើដូចជាតុកដូចជាទូមួយចំនួនក៏មានអាយុកាលប្រហែលជា100ឆ្នាំនឹងដែរចាឈៀងផងលោកគ្រួយ
មិនបានជាងព្រោះកញ្ចក់ធំគ្រឿងសំអាងហើយតុកនេះគឺជាកេរមរតកពីលោកតាទួតឲ្យមកលោកតាខ្ញុំចាអាយុវាជាង100ឆ្នាំចឹងបាននេះថាអាចជិត200ឆ្នាំហើយហើយមើលទៅបានលោកតាទួតឲ្យមកលោកតាគាត់ចំណងដៃកាអីចឹងបរមបរានពីដើមមកណាចាសួរលោកអ៊ំដូចឆោតទេលោកអ៊ំនៅនឹងបាននេះថានៅផ្ទះនឹងរហូតតាំងពីណាពីណីមកមានអារម្មណ៍ថាធុញទ្រាន់នេះដូចថានៅជាមួយផ្ទះនឹងរហូតផ្ទះនឹងកាន់តែចាស់ទៅហើយលោកអ៊ំកាន់តែចាស់ទៅឬមួយក៏មិនធុញទេបែរទៅជាស្រឡាញ់ទៅវិញលោកក្មួយរឿងផ្ទះនេះដឹងយ៉ាងម៉េចតែខ្ញុំតាំងពីដឹងក្តីខ្ញុំស្រឡាញ់ផ្ទះហ្នឹងណាស្រឡាញ់រហូតដល់ខ្ញុំតស៊ូតស៊ូដល់ពេលចូលមក79ហើយខ្ញុំតស៊ូយកផ្ទះហ្នឹងតល់បានវិញចាមានន័យថាក្រោយបែករបបពលពតហ្នឹងផ្ទះហ្នឹងមិនមែនអ៊ំជាអ្នកកាន់កាប់ទេមានអ្នកផ្សេងគាត់កាន់កាប់អញ្ចឹងបាទឪពុកខ្ញុំអូបាទឪពុកខ្ញុំកាន់កាប់ផ្ទះនេះចាបាទអញ្ចឹងតស៊ូមកយកមកវិញមានន័យថាមិនមែនទៅយកពីនរណាទេបានឲ្យចូលជាមកយកខ្លួនឯងវិញចាចូលខ្លួនឯងឬថាគេរំដោះយើងស្រូតមកមុនគេទៅយើងបានមកដល់ផ្ទះយើងមុនគេគ្មានអ្នកណាឆាឆៅទៀតទេចាលោកអ៊ំអាចប្រាប់ខ្ញុំបានទេចំណុចកន្លែងណាឬមួយក៏ផ្នែកណានៃផ្ទះដែលលោកអ៊ំស្រឡាញ់ជាងគេបំផុតស្រឡាញ់តម្រងសាងសង់ហ្នឹងគឺពេញចិត្តខ្ញុំខ្ញុំស្រឡាញ់មានរៀនហាលខ្ញុំស្រឡាញ់មានចន្ទើពីប៉ុន្តែឲ្យចំណុចណាមួយឲ្យធំដូចដល់រកចំណុចណាដែលស្រឡាញ់ហ្នឹងចាប៉ុន្តែឥឡូវនេះនៅក្នុងសម័យកាលគេហៅថាសម័យកាលទំនើបមនុស្សភាគច្រើនរស់នៅក្នុងផ្ទះល្វែងមនុស្សភាគច្រើនរស់នៅក្នុងផ្ទះវីឡាឬមួយក៏អគារធំធំហើយលោកអ៊ំសុខចិត្តនៅផ្ទះឈើផ្ទះដែលបុរាណបំផុតអារម្មណ៍អ៊ំចង់នៅផ្ទះទំនើបដូចគេចង់នៅវីឡាដូចគេដែរអត់ចាតែខ្ញុំដូចមិនដែរមានអារម្មណ៍រឿងវីឡារឿងអីទេចាខ្ញុំគិតថាអ្វីដែលជាកេរមរតករបស់ដូនតាគឺខ្ញុំស្រឡាញ់ណាស់ចាកុំថាឡើយផ្ទះប៉ុណ្ណឹងឈានមកវងក៏ខ្ញុំស្រឡាញ់អត់តបានកេគល់ចាបាទប៉ុន្តែរស់នៅអាចថារៀងជុំកាលក្តៅដែរដោយសារលោកអ៊ំអត់មានម៉ាស៊ីនត្រជាក់អញ្ចឹងរស់នៅអត់ស្រួលដូចផ្ទះវីឡាគេទេបាទมันមានបញ្ហាទេផ្ទះនេះខែក្តៅបើកពពួយអស់ទៅត្រជាក់គេបានចាអញ្ចឹងមានន័យថាអារម្មណ៍អ៊ំគឺស្រឡាញ់ផ្ទះបុរាណខ្លួនឯងនឹងគឺมันអាចពិពណ៌នាបានចាដោយលោកគួយមានប្រសាសន៍អញ្ចឹងខ្ញុំមិនអាចថ្លឹងបានពិពណ៌នាជំរាបបានខ្ញុំស្រឡាញ់មែនតើដល់បាទខ្ញុំតស៊ូយកមកវិញដល់ដាក់ជីវិតណាចាត្រង់បានផ្ទះនេះមកកម្មសិទ្ធិខ្ញុំឥឡូវបើខ្ញុំមានវិឡាធំមួយដីធំមួយហើយជូនទៅលោកអ៊ំហើយខ្ញុំសុំផ្ទះចាស់របស់លោកអ៊ំហ្នឹងលោកអ៊ំព្រមអត់ទេចាទេមិនព្រមទេហោះពេលហើយចាព្រោះខ្ញុំចំណាស់នេះហើយត្រូវការរកកន្លែងស្ងប់ស្ងាត់ចាតែនៅវិឡាអីវាអ៊ូអរឲ្យខ្ញុំមិនសូវចូលចិត្តទេចាចាំចង់បានកន្លែងស្ងប់ស្ងាត់ល្អចាសូមអរគុណលោកអ៊ំជាអនុឯកកម្មការបានលោកអ៊ំបាន